ួរបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះទី20 តុលា 2020ឥឡូវនេះស្ថានភាពទឹកស្ទឹងនៅជាក្រែងកំពុងតែឡើងខ្លាំងហើយព្រោះគេបើកទំនប់អាកាសមកឥឡូវឃើញថាជិតលិចស្ពានវត្តឡែងហើយហើយលិចដល់ផ្លូវហើយផ្លូវខ្មែរជួយខ្មែរដែលបានកសាងតម្កល់ទុកនៅក្នុងភូមិភ្នៀតឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបផ្លូវនេះផ្លូវខ្សែទី3ឃើញថាលិចឥឡូវយើងឃើញថាផ្លូវខ្មែរជួយខ្មែរបានលិចហើយគឺឡានលិចនេះឡើងខ្លាំងជាងសាមុនឡើងមកអត់ទាន់លិចផ្លូវទេតែឥឡូវលិចផ្លូវហើយលិចអស់ហើយមើលហើយយាយលេខទៀតហើយលេខទៀតហើយលេខ
ម៉ៃអើយលិចទៀតហើយនេះអូលើនេះមកខ្លាំងជាងមុនណែយ៉ាត់យប់ឡើងយ៉ាត់ប្រយ៉ែងណាយ៉ាត់ M150អូលិចដល់ត្រង់គោមចេតឯនោះអាមកអញចូលតាមលោកខាងនេះអត់អូលិចបាត់ចូលបានតែយកមេតិដល់នេះចាទៀតនោះទេបងគិតអត់ចូលលិចចំបើងលិចអីឯនោះចូលមកដល់ខាងនេះគឺមិនទាន់លិចទេលិចតែខាងផ្ទះដែលនៅជាប់នឹងមិត្តស្ទឹងគឺផ្ទះជាប្រវត្តិដែលជាប់នឹងមិត្តស្ទឹងគឺមានការលិចលងជាស្ថានភាពនៅក្នុងភូមិតរៀមភូមិតរៀមឥឡូវលិចថ្នល់ហើយThank you.
នៅខាងតរៀមនេះគឺនៅជាប់នឹងស្ទឹងគឺនៅជាប់នឹងស្ទឹងគឺមានហានិភ័យគឺដោយសារទឹកស្ទឹងឡើងគឺ2ថ្ងៃ3ថ្ងៃនេះគឺមានការឡើងខ្លាំងទឹកស្ទឹងខ្ញុំមុនចុះឲ្យឈានទៅឲ្យឈានស្រុកទៀត